សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលែងមកអស់ដៃមងលោកថមីផ្ញើសារដល់វែងនិងផ្អែមល្ហែមបែបនេះជូនទៅកញ្ញាសុខវិសាអួតមហាជនម្ដងមើលចាតើសារនោះមានអត្ថន័យបែបណាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាបន្ទាប់ពីតារាចម្រៀងស្រីសុខវិសាបានព្យាយាមលាក់បាំងដំណឹងស្នេហ៍ប្រុសស្អាតថមមីទោះបីជាមានមជ្ឈដ្ឋានជាច្រើនបានផ្ដោតការចាប់អារម្មណ៍ក្តីប៉ុន្តែយ៉ាងណាមិញព្រាបបានដូចជាពំនូលមួយឃ្លាបង្កប់ន័យយ៉ាងជ្រៅលើកឡើងថាក្រដាស់មិនអាចខ្ចប់ភ្លើងចិត្តនោះស្រាប់តែសុខវិសាបានហែកកកាយខ្ទេចគ្មានសល់នៅទំនាក់ទំនងនាងនឹងគូស្នេហ៍តាមរយៈការបង្ហាញពីទិដ្ឋភាពនៃការធ្វើខួបគម្រប់4ឆ្នាំនៃក្តីស្រឡាញ់ឲ្យមហាជនដឹងលែងលាក់លៀមមិនចាញ់គ្នាប៉ុន្មាននៅមុននេះគេបានឃើញលើគណនីប្រុសស្អាតថមីដែលជាគូស្នេហ៍របស់គណៈកម្មការក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី2ដែលទៅបញ្ចប់ទៅសើមសើមក៏បានភ្ជាប់រូបថតពីសញ្ញាបង្ហាញពីភាពយកចិត្តទុកដាក់លើគ្នាជាទំនាក់ទំនងមួយដែលស្អិតរមួតចង់អួតដល់មហាជនពិសេសអ្នកគាំទ្រពួកគេព្រមដោយឃ្លាមួយថានឹកពេកមិនដឹងធ្វើយ៉ាងម៉េចមានតែផុសរូបចាស់ចាស់នេះឡើងបើបានមួយខេគឺថាសុំច្បាប់ទៅជន់ញ៉ាំបាយនិងថតរូបថ្មីថ្មីជាមួយគ្នាមងបើគ្រប់តរសុំឡាយមកចង់ដឹងថាមានបងប្អូនគ្រប់តរអនភ្លាមនោះគេក៏បានឃើញគណនី Facebook របស់សួរវិសាបានចូល comment បែបអៀនព្រៀនបន្តិចផងថាហាហាថ្ងៃនេះសំណាងហើយអញ្ចឹងបានអាយដលប៉ាវបាយចាយើងដឹងហើយថាកាលពីប៉ុន្មានថ្ងៃមុននោះកញ្ញាសុខវិសាបានបង្ហាញនៅទំនាក់ទំនងស្នេហារវាងកញ្ញានិងលោកថមីតាមរយៈការធ្វើខួបនៃក្តីស្រឡាញ់រយៈពេល4ឆ្នាំដែលពួកគាត់បានស្រឡាញ់គ្នាហើយមិនបានប៉ុន្មានថ្ងៃស្រួលបួលផងស្រាប់តែឃើញលោកថមមីបានបង្ហោះសារយ៉ាងផ្អែមល្ហែមដាក់ទៅកញ្ញាសុខវិសាវិញហើយការឆ្លើយតបនៅក្នុង comment របស់កញ្ញាក៏មានភាពយ៉ាងផ្អែមល្ហែមនៅក្នុងនោះផងដែរធ្វើឲ្យមហាជនក៏ដូចជា fan គឺថាចង់លើកជាតិស្គាល់ហើយកាលពីមុនមកទំនាក់ទំនងស្នេហារបស់អ្នកទាំងពីរដូចយើងដឹងស្រាប់ហើយថាកញ្ញាសុខវិសាតែងតែប្រាប់នៅអ្នកគ្រប់គ្រងក៏ដូចជាមហាជនឲ្យបានដឹងថាពួកគាត់គឺគ្រាន់តែជាមិត្តដ៏ល្អនឹងគ្នាតែប៉ុណ្ណោះប៉ុន្តែនៅពេលនេះកញ្ញាបានបង្ហាញនៅទំនាក់ទំនងស្នេហារវាងគាត់ទាំងពីរឲ្យមហាជនបានដឹងលែងលាក់លៀមដូចពីមុនហើយចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា